ខ្ញុំបករណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់រងសួស្តីបងប្អូនជនរួមជាមខ្មែរទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំសូមបកស្រាយនៅសារសំឡេងបែកធ្លាយមួយរបស់ជនអនាមិកដែលបានបង្កើតឡើងដើម្បីបង្កាច់បង្ខូចលោកប្រធានស្តីទីសំរងស៊ីនិងលោកប្រធានកឹមសុខាខ្ញុំបានស្រាវជ្រាវគ្រប់ស្ទើរតែគ្រប់វីដេអូរបស់លោកប្រធានទាំងអស់ហើយខ្ញុំបានប្រទះឃើញឃ្លីប2គឺទី1គឺឃ្លីបដែលលោកប្រធានស្តីទីសំរងស៊ីបានសម្ភាសជាមួយនឹងលោកជុនច័ន្ទបុត្រនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2019ហើយឃ្លីបមួយទៀតគឺសម្ភារជាមួយលោកជុនច័ន្ទបុត្រដូចគ្នាគឺនៅថ្ងៃទី4ខែមីនាឆ្នាំ2019ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់អញ្ជើញតាមដានទាំងអស់គ្នាខ្ញុំបានកាត់ឡើងវិញរៀបចំឡើងវិញដើម្បីបង្ហាញពីភស្តុតាងជាក់ស្ដែងដែលជុនអនាមិកបានកាត់តឃ្លីបទាំងនោះជាបំណែកផ្សេងផ្សេងដើម្បីបង្កើតជាសាច់រឿងឡើងបាទសូមអញ្ជើញទស្សនាដូចតទៅបាទសូមអរគុណអ្វីដែលសំខាន់ពេលណាទឹកសុខាទទួលសេរីភាពពេញលេញគៀមថាតើទឹកសុខាចង់បែកបាក់ពីសង្គមរាជាហើយជាគោលដៅនៅរក្សាទឹកសុខានៅក្នុងការគុកគ្រាំអញ្ចឹងយើងត្រូវធ្វើឲ្យហ៊ុនសែនមិនដោះលែងទឹកសុខាដាច់ខាតពីងារអង្គត្រី2តណបកសិបរោគឺមិនចាំបាច់ទៅសុំសិទ្ធិពីហ៊ុនសែនដាច់ខាតបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរលោកជនចាត់បាត់បាទអាដាមផុតការភ្នាល់គ្នាមួយថ្ងៃហើយអ្នកខ្លះថាលោកសំរងស៊ីគឺជាអ្នកចាញ់ក្នុងការភ្នាល់នេះពីព្រោះថាលោកកឹមសុខាពេលនេះនៅមិនទាន់រួចពីការឃុំឃាំងនៅឡើយតើលោកសំរងស៊ីឆ្លើយតបបែបណាដែរបាទការភ្នាល់នោះវាចាប់តាំងពីថ្ងៃ14ខែវិច្ឆិកា2018ពីព្រោះបើចង់តាមដានឲ្យលម្អិតអ្វីដែលហៅថាការភ្នាល់នោះសូមមើលក្នុង Facebook ទំព័រ Facebook របស់ខ្ញុំថ្ងៃ9វិច្ឆិកាខ្ញុំបានបបួលលោកហ៊ុនសែនភ្នាល់រឿងនេះហើយប្រហែលម៉ោងក្រោយគឺថ្ងៃ9វិច្ឆិកាដដែលលោកហ៊ុនសែនក៏បានឆ្លើយតបតាមទំព័រ Facebook របស់គាត់ហើយតាមFresh News សារព័ត៌មាន Fresh News គាត់ថាគាត់ព្រមផ្ដល់ជាមួយខ្ញុំតាមលក្ខខណ្ឌដែលបានកំណត់ថ្ងៃ9វិច្ឆិកាគឺលក្ខខណ្ឌពីដើមទីស្រាប់ដល់ថ្ងៃ14វិច្ឆិកាគឺ5ថ្ងៃក្រោយមកគាត់បានបដូរលក្ខខណ្ឌគាត់ថាគាត់អត់ផ្ដល់ថាខ្លួនគាត់នឹងមិនដោះលែងលោកកឹមសុខាទេគាត់ថាអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគាត់កលិចគាត់កលាស់ពាក្យសម្ដីរបស់គាត់គាត់ទៅយកព្រះមហាក្សត្រធ្វើជាលបឡែគាត់ថាមិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគឺគាត់បដូរលក្ខខណ្ឌនៃការភ្នាល់ហើយគាត់ទៅរត់ពួនក្រោយព្រះមហាក្សត្រប៉ុន្តែអ្នកណាក៏ដឹងដែរថាគាត់នឹងជាអ្នកបញ្ជាព្រះមហាក្សត្រគាត់យកឈ្មោះព្រះមហាក្សត្រមកធ្វើជាលបឡែគាត់ថាអាស្រ័យលើព្រះមហាក្សត្រខ្ញុំថាទេការភ្នាល់គ្នាពីដើមទីអាស្រ័យលើហ៊ុនសែនឯងហ៊ុនសែនឯងអះអាងថាហ៊ុនសែនឯងមិនដោះលែងគុំសុខាដាច់ខាតចាំទាល់តែសេះដុះស្នែងអញ្ចឹងហ៊ុនសែនគាត់ឈប់ទទួលខុសត្រូវគាត់ថាទេមិនមែនអាស្រ័យលើគាត់ទេអាស្រ័យលើព្រះមហាក្សត្រអញ្ចឹងគាត់ចង់និយាយថាម៉េចថាទៅព្រះមហាក្សត្រគាត់ចង់បញ្ជាព្រះមហាក្សត្រឲ្យលើកលែងទោសឲ្យលោកគុំសុខាពេលណាក៏បានមិនលើកលែងទោសក៏បានមានន័យថាលោកហ៊ុនសែនគាត់អត់ច
ូលក្នុងល្បែងភ្នាល់នឹងចិត្តទេគាត់ដកខ្លួនចេញពីល្បែងភ្នាល់ហ្នឹងហើយអាល្បែងភ្នាល់ហ្នឹងវាចាប់ដោយខ្លួនវាស្លាប់ដោយខ្លួនវាថ្ងៃ14វិច្ឆិកា2018ដោយសារថាលោកហ៊ុនសែនបដូរលក្ខខណ្ឌតែយើងបដូរលក្ខខណ្ឌហើយវាអត់មានន័យក្នុងការភ្នាល់យើងដូរលក្ខខណ្ឌតាមចិត្តចឹងទៅភ្នាល់មិនកើតបាទអរគុណអាដាមឥឡូវខ្ញុំបាទចង់សួរទស្សនៈរបស់អាដាមទៅវិញលោកហ៊ុនសែនចាប់លោកកឹមសុខាតាំងពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017មកបើគិតដល់ថ្ងៃទី4ខែមិនិលឆ្នាំ2018នេះ2019នេះគឺមានរយៈពេល18ខែ1ថ្ងៃហើយបាទមួយឆ្នាំកន្លះបូកមួយថ្ងៃហើយហើយនៅតែមិនដោះលែងនៅឡើយធ្វើឲ្យតែមានការភ្នាល់គ្នាអីក៏ដោយចុះតើទស្សនៈរបស់អាដាមវិញហេតុអីបានជាលោកហ៊ុនសែនមិនដោះលែងលោកកឹមសុខាធ្វើឲ្យតែមកដល់ពេលនេះរោគភ័ស្តាងអីបែបណាមិនឃើញហើយពន្យាពេលម្ដងជា2ដងទៅហើយក៏ដោយចុះស្ថានភាពបែបនេះបង្ហាញឲ្យឃើញថាលោកហ៊ុនសែនទាល់ច្រកដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកមិនដោះលែងលោកកឹមសុខាក៏គាត់ទាល់ច្រកនិយាយឲ្យចំទៅខ្លួនគាត់មិនដឹងធ្វើអីទេឥឡូវនេះពីព្រោះបើគាត់ដោះលែងលោកកឹមសុខាមានន័យថាលោកកឹមសុខាអត់មានទោសកំហុសអ្វីទាល់តែសោះបើមានទោសកំហុសអ្វីណាមួយត្រូវតែកាត់ទោសសិនប៉ុន្តែរកភ័ស្តុតាងអត់បានរកសាក្សីអត់បានសំណុំរឿងចោទប្រកាន់គឺទៅទេសោះអញ្ចឹងមិនអាចកាត់ទោសលោកកឹមសុខាបានទេបើចង់ដោះលែងលោកកឹមសុខាមានតែតម្លាក់ចោលការចោទប្រកាន់ថាចោទប្រកាន់គេលើគោដូច្នេះត្រូវដោះលែងគេជាបន្ទាន់នឹងបើត្រូវដោះលែងហើយបើដោះលែងបែបហ្នឹងគឺត្រូវទទួលស្គាល់ថាចាប់លោកកឹមសុខាខុសចាប់លោកកឹមសុខាខុសមានន័យថាចោទប្រកាន់លោកកឹមសុខាក៏ខុសដែរមានន័យថាការរំលាយគណៈបក្សសង្គ្រោះជាតិដែលឈលលើផ្អែកលើការចោទប្រកាន់លោកកឹមសុខាគឺខុសគឺរំលាយគណៈបក្សសង្គ្រោះជាតិខុសចាប់កឹមសុខាក៏ខុសចោទប្រកាន់កឹមសុខាក៏ខុសរំលាយគណៈបក្សសង្គ្រោះជាតិក៏ខុសអញ្ចឹងត្រូវធ្វើម៉េចត្រូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញតាមអ្វីដែលសហគមន៍អន្តរជាតិទាមទារហើយតាមអ្វីដែលយើងជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងទាមទារដែរឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិ118រូបនោះឥឡូវសល់ប្រមាណ114 115គឺមិនចាំបាច់ទៅសុំសិទ្ធិពីហ៊ុនសែនទេទាល់តែគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញលោកកឹមសុខាជាប្រធានគណៈបក្សមានសិទ្ធិសេរីភាពពេញលេញឡើងវិញពេលនោះយើងមានសិទ្ធិសេរីភាពហើយព្រោះយើងមានប្រធានយើងចូលមកកាន់តំណែងវិញគណៈបក្សយើងគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញយើងនឹងមកចូលដឹកនាំគណៈបកឬមកចូលរួមសកម្មភាពគណៈបកដោយស្វ័យប្រវត្តិក្នុងភាពថ្លៃថ្នូរវិមានន័យតែឥឡូវគណៈបកត្រូវគេរំលាយលោកកឹមសុខាត្រូវគេចាប់យកទៅឃុំឃាំងចេញមកធ្វើនយោបាយបានការអីទៅធ្វើយ៉ាងម៉េចទៅធ្វើក្នុងជួរគណៈបកណាគណៈបកយើងរំលាយទៅស្ដាប់បង្គាប់ដល់ណាប្រធានយើងនៅជាប់ក្នុងការឃុំឃាំងមានតែទៅបម្រើហ៊ុនសែនមានតែទៅបកកើតគណៈបកអាយ៉ងមានតែលក់ខ្លួនឲ្យហ៊ុនសែនអញ្ចឹងធ្វើនយោបាយបែបហ្នឹងមិនចាំអាចទេអត់មានអីទេយើងត្រូវជៀមទាឲ្យដោះលែងលោកកឹមសុខាជាបន្តដោយគ្មានលក្ខខណ្ឌឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយពេលនោះយើងមានសិទ្ធិសេរីភាពធ្វើនយោបាយឡើងវិញយ៉ាងពេញលេញហើយត្រូវតែសងតំណែងបើថារំលាយគណៈបកសង្គ្រោះជាតិខុសអញ្ចឹងលួចផ្លំតំណែងពីគណៈបក្សសង្គ្រោះជាតិជាពិសេសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់5007រូប
ដែលគេបានដកតំណែងក៏ដកខុសដែរអញ្ចឹងត្រូវសងតំណែងមកឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិ 5,700 រូបនោះវិញហើយបើរំលាយគណៈបក្សសង្គ្រោះជាតិខុសហើយបោះឆ្នោតដែលអត់មានគណៈបក្សសង្គ្រោះជាតិខុសបោះឆ្នោតថ្ងៃ28កក្កដា2018នេះក៏បោះឆ្នោតក៏ខុសដែរព្រោះរំលាយគណៈបក្សសង្គ្រោះជាតិខុសមិនឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមគឺបោះឆ្នោតនឹងវាខុសអត់មាននេះអញ្ចឹងត្រូវរៀបចំការបោះឆ្នោតឡើងវិញទាំងអស់ដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិអញ្ចឹងលោកហ៊ុនសែនគាត់មិនអាចណាបើគាត់ហ៊ានតាមច្បាប់ពិតប្រាកដយុត្តិធម៌ពិតប្រាកដគាត់ត្រូវទៅដោះលែងនគមសខាប៉ិនបើដោះលែងនគមសខាដូចខ្ញុំរៀបរាប់អបាញ់មិញអញ្ចឹងគឺនឹងមាននាំមកនៅព្រឹត្តិការណ៍ថ្មីថ្មីទៀតដែលនឹងធ្វើឲ្យលោកហ៊ុនសែនគាត់នឹងចាញ់ពពោះបោះឆ្នោតមែនតើបោះឆ្នោតម្ដងទៀតមានគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះលោកហ៊ុនសែននឹងចាញ់អញ្ចឹងហើយបានគាត់ទាល់ច្រកគាត់មិនដោះលែងលោកគុំសុខាគាត់នៅរក្សាលោកគុំសុខាឲ្យនៅក្នុងការគុំឃាំងប៉ិនរក្សាលោកគុំសុខាឲ្យនៅក្នុងការគុំឃាំងវាខុសច្បាប់វាគ្មានអីអនុញ្ញាតឲ្យគុំឃាំងលោកគុំសុខាលើសពី18ខែកាត់ទោសលោកគុំសុខាក៏មិនកាត់រកខ្វះតាងក៏គ្មានរកសាក់សីក៏គ្មានក៏សាងសំណុំរឿងក៏អត់មានអញ្ចឹងកាត់ទោសគេអត់បានមិនអាចគុំឃាំងគេលើសពី18ខែអញ្ចឹងគាត់គុំឃាំងនេះគឺគុំឃាំងខុសបើសិនជាមានសេណារីយ៉ូបែបនេះប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ផាត់លោកសំរៀងស៊ីចេញពីឆាកនយោបាយចេញពីទួលនីតិណាមួយនៅក្នុងឆាកនយោបាយប្រទេសកម្ពុជាស្អែកខាន់ស្អែកឬមួយក្នុងពេលអនាគតដ៏ខ្លីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាឲ្យមានសេរីភាពពេញលេងឡើងវិញលោកសំរងស៊ីកាលពីឡើងធ្វើប្រធានស្ដីទីកាលពីដើមខែធ្នូឆ្នាំទៅមិញនោះគឺថានៅពេលដែលលោកសំរងស៊ីលោកកឹមសុខាមានសេរីភាពពេញលេងបរិបូរណ៍ហើយលោកនឹងលែងលាលែងពីតួនាទីប្រធានស្ដីទីនេះតើលោកសំរងស៊ីនឹងទទួលយកបានទេនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញទេឬមួយក៏នៅតែទៅប្រទេសកម្ពុជាវិញហើយគ្រាន់តែដើរតួពីខាងក្រោយដើម្បីជួយធ្វើយ៉ាងណាគាំពៀប្រធានមែនតែនគឺលោកកឹមសុខានឹងដើម្បីឲ្យធ្វើចលនានយោបាយនៅប្រទេសកម្ពុជាឬមួយក៏លោកសំរងស៊ីខ្លួនឯងចង់មានតំណែងចង់មានតួនាទីណាមួយដែរទៅថ្ងៃអនាគតនៅក្នុងឆាកនយោបាយប្រទេសកម្ពុជាសូមជឿអ្នកដល់អ្វីដែលសំខាន់មិនមែនបញ្ហាបុគ្គលទេមិនមែនតួនាទីបុគ្គលទេអ្វីដែលសំខាន់ឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឡើងវិញនិងជាគោលដៅរបស់សំរងស៊ីផងរបស់គឹមសុខាផងខ្ញុំសូមឆ្លៀតឱកាសនេះសម្ដែងការកោតសរសើរការគោរពចំពោះលោកគឹមសុខាលោកគឹមសុខាគាត់នៅស្មោះត្រង់ណាស់បើលោកគុំសុខាគាត់មានគំនិតបែកពីសំរងស៊ីតែបន្តិចលោកហ៊ុនសែនឲ្យលោកគុំសុខារួចខ្លួនទៀតឲ្យកសែតសារព័ត៌មានដែលគណៈបកប្រជាជនគេគ្រប់គ្រងនោះយកទៅបំពងសម្លេងបំពងសម្លេងគុំសុខាថាគុំសុខាចង់បែកបាក់ពីសំរងស៊ីហើយតែគុំសុខានៅស្មោះត្រង់អញ្ចឹងបានគុំសុខានៅស្ងាត់ស្ងៀមអញ្ចឹងហើយបានលោកហ៊ុនសែននៅតែឃុំឃាំងលោកគុំសុខាដដែលក្នុងនេះខ្ញុំជឿថាពេលណាអបមាតាមលោកជនចាប់បាត់វាប្រសាសន៍មែនណាថាអបមាលោកគឹមសុខាទទួលបានសេរីភាពអ្វីដែលលោកគឹមសុខាធ្វើមុនគេទាំងអស់មុនគេបងអស់ក្នុងការប្រើប្រាស់សេរីភាពរបស់លោកគឺលោកគឹមសុខាមកចាប់ដៃជាមួយសពរង្ស៊ីវិញហើយពីពួកប្រជានេះខ្មែរចង់បានចង់ឲ្យការរួបរមគឹមសុខាសពរង្ស៊ីមនុស្សតែមួយនេះគឺចង់ឲ្យការរួបរមនេះនៅរឹងមាំជានិច្ចកាល
ដូច្នេះលោកគឹមសុខាដែលគាត់ស្មោះត្រង់មកដល់ពេលហ្នឹងគាត់ចិត្តរួចខ្លួនហើយគាត់ចិត្តបានទទួលសេរីភាពដល់វិញហើយគាត់អត់មានទៅឃ្លីងឃ្លងទៅចាញ់ការញុញញងការបោកបញ្ឆោតរបស់ហ៊ុនសែនចង់ឲ្យគឹមសុខាបែកពីសោមរង្ស៊ីទេពេលណាគឹមសុខាទទួលសេរីភាពពេញលេញភ្លាមយើងនឹងឃើញគឹមសុខានិងសោមរង្ស៊ីចាប់ដៃគ្នាជ្រោងឡើងទៅលើថាគឹមសុខាសោមរង្ស៊ីជាមនុស្សតែមួយគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញហើយចូលរួមក្នុងការបោះឆ្នោតសាជាថ្មីឡើងវិញគឺគណៈបក្សសង្គ្រោះជាតិនឹងទទួលជ័យជំនះដើម្បីនាំមកនូវការផ្លាស់ប្ដូរតែឥឡូវក្នុងកាលៈទេសៈនេះលោកគឹមសុខាមិនទាន់ទទួលបានសេរីភាពពេញលេញគឺហ៊ុនសែននឹងប្រឈមមុខហ្នឹងប្រហែលខែខាងមុខនេះយើងនឹងឃើញតនកម្មមកដល់ហើយហើយតនកម្មនេះធ្ងន់ធ្ងរណាស់កុំមើលស្រាលហ៊ុនសែនគាត់ចេះតែថាអត់អីទេអត់អីទេតែបើសួរអ្នកជំនាញអ្នករកស៊ីសួរសហជីពសួរអីគេព្រួយបារម្ភណាស់ពីព្រោះយើងដកដង្ហើមសេដ្ឋកិច្ចរបស់យើងគឺតាមរយៈអឺរ៉ុបទីផ្សារធំជាងគេគឺតាមរយៈអឺរ៉ុបបើគេខ្ទប់ចំហយើងមិនឲ្យយើងដកដង្ហើមសេដ្ឋកិច្ចយើងតាមរយៈអឺរ៉ុបគេដាក់ទណ្ឌកម្មគឺសេដ្ឋកិច្ចប្រទេសកម្ពុជានឹងមានការវិបត្តិធ្ងន់ធ្ងរណាស់ពេលហ្នឹងសូមឲ្យកម្មករងើបឈរកម្មករ800,000នាក់ត្រូវតែងើបឈរប្រឆាំងរបបហ៊ុនសែនជាមួយនឹងខ្មែរគ្រប់មជ្ឈដ្ឋានកសិករខ្មែរអត់ទីផ្សារចំពាក់លុយគេវាន់តនិស្សិតយុវជនរកការងារធ្វើអត់បានមន្ត្រីជាឆ្កាដែលមានការឈឺចាប់ដោយភាពអយុត្តិធម៌យើងងើបឈរទៅអស់គ្នាដើម្បីព្រោះរំលំរបបហ៊ុនសែនដោយសន្តិវិធីបើកងកម្លាំងប្រដាប់អាវុធការពារប្រជារាស្ត្រតែងឹបទាំងអស់គ្នាគឺហ៊ុនសែនមានតែវិកប្រវិចហើយអញ្ចឹងហើយខ្ញុំជឿថាក្នុងឆ្នាំ2019នេះនឹងមានព្រឹត្តិការណ៍ថ្មីដ៏សំខាន់ជាប្រវត្តិសាស្ត្រគឺតនកម្មពីអន្តរជាតិគឺការបិទរោងចក្រកម្មករបាត់បង់ការងារធ្វើគឺដោយសារហ៊ុនសែនមិនមែនដោយសារអឺរ៉ុបមិនមែនដោយសារគណៈបក្សសង្គ្រោះជាតិទេដោយសារទង្វើហ៊ុនសែនបើហ៊ុនសែនគ្រាន់បើអាណិតកម្មករមិនចង់ឲ្យកម្មករបាត់បង់ការងារដោះលែងទៅគុំសកាត់ទៅខុសអីឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញទៅខុសអីមានតែល្អអញ្ចឹងហើយហ៊ុនសែនគាត់បញ្ចេញកលាសាគាត់បង្ហាញកញ្ចៅគាត់គឺគាត់ជាមនុស្សទៀលមនុស្សទៀលនោះគឺចាក់គេដាក់គុកដោយអយុត្តិធម៌រំលាយគណៈបក្សសង្គ្រោះជាតិដោយអយុត្តិធម៌ជាមនុស្សកំសាកអត់ហ៊ានតតាំងជាមួយគូបដិបករបស់ខ្លួនចាំតែចាក់គេដាក់គុកឥឡូវនេះយើងឃើញប្រជារាស្ត្រគឺគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិគ្រប់គ្រងអ្វីដែលគណៈបក្សសង្គ្រោះជាតិប្រួយផ្ដើមជាគណិតហើយមិនមែនតែជាសមាជិកទេប្រជារាស្ត្រគ្រប់មជ្ឈដ្ឋានមានទាំងប្រសង់មានទាំងអង្គការក្រៅរដ្ឋាភិបាលមានទាំងអ្នកដែលជានៅក្នុងសង្គមស៊ីវិលគឺជារួមកម្លាំងជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរតើជំហានទី3ដែលខ្ញុំសូមប្រកាសឥឡូវនេះគឺគណៈបក្សសង្គ្រោះជាតិយើងមិនទាមទារឲ្យប្ដូររបបទេយើងបើកទៅលំទៅលាយយើងបោះដៃទៅរកគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាពីព្រោះមានគណៈបកតែ2នេះទេដែលនឹងកំណត់វាសនាប្រទេសកម្ពុជាយើងសូមអំពាវនាវសូមឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាថ្នាក់ដឹកនាំអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាសូមគិតអំពីវាសនាអនាគតប្រទេសយើងយើងទាំងអស់គ្នាឃើញហើយយើងនៅក្នុងគណៈបកណាតែយើងឃើញថាជាអាដាមសូមកាត់ប្រសាអាដាមទីខ្ញុំបាទស្ដាប់មិនទាន់អាដាមថាពីថ្ងៃនេះតទៅនឹងមិនដូររបបលហ៊ុនសែនវិញទេរួមដៃជាមួយគណៈបកប្រជាជនកម្ពុជាមានន័យយ៉ាងម៉េចអាដាមសូមបកស្រាយជាមួយនេះមានន័យថាយើងគិតពិចារណាអំពីលទ្ធភាពធ្វើការជាមួយគណៈបកប្រជាជនកម្ពុជាសែសូមឲ្យដកហ៊ុនសែនចេញគឺហ៊ុនសែនអញ្ចឹងមិនដូររបបលោកហ៊ុនសែនទេគឺដូរលោកហ៊ុនសែនចេញ
ដូរលោកហ៊ុនសែនជាជំហានទី1ពេលណាមានការដូរលោកហ៊ុនសែនគឺយើងគ្រប់គ្រងការផ្លាស់ប្ដូរហ៊ុនសែនចេញសិនហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនឲ្យចេញសិនខ្ញុំជឿថានៅក្នុងជួរគណៈបកប្រជាជនកម្ពុជាមានគេអត់ចូលចិត្តហ៊ុនសែនច្រើនណាស់ពីព្រោះហ៊ុនសែនគាត់បន្តុកតែកូនគាត់គាត់លើកតែក្រុមគ្រួសារគាត់គាត់ប៉ះពាល់គេឯងច្រើនណាស់ក្នុងយោធាក៏អញ្ចឹងក្នុងរដ្ឋបាលក៏អញ្ចឹងហើយក្នុងសេដ្ឋកិច្ចក៏អញ្ចឹងដែរសេដ្ឋកិច្ចគឺគាត់ឲ្យតកូនគាត់កូនស្រីគាត់យកកងត្រាយកអីអ្វីអ្វីដែលចំណេញច្រើនគឺគាត់ប្រមូលទៅដើមយកពីគេពីឯងអញ្ចឹងក្នុងជួរគណៈបកប្រជាជនក្នុងកងទ័ពក្នុងមិនចំណោមមន្ត្រីរាជការក្នុងអ្នករកស៊ីពួកអុកញ៉ាអីមួយចំនួនគេថាហ៊ុនសែនក្រុមគូសាហ៊ុនសែនផ្ដេសផ្ដាស់មិនចឹងហើយអញ្ចឹងយើងត្រូវប្រមូលកម្លាំងគ្នាគ្រប់គណៈបកទាំងអស់យើងត្រូវតែថ្មិចដកហ៊ុនសែនចាញ់ដើម្បីយើងរៀបចំប្រទេសឡើងវិញហើយហ៊ុនសែនទៅចូលដៃជាមួយចិននេះគឺជួយសត្រូវច្រើនណាស់ហ៊ុនសែនគាត់ធ្វើឲ្យសេដ្ឋកិច្ចយើងរលាយគាត់ខ្វះលុយគាត់ទៅពឹងពីចិនសុំពីចិនពីខ្ចីពីចិនអត់លុយសងចិនគឺត្រូវឲ្យទឹកដីទៅចិនត្រូវឲ្យចិនមកសង់មូលដ្ឋានសឹកនៅកោះកុងនៅអីអានេះគឺវាប៉ះពាល់វាគំរាមដល់សន្តិសុខប្រទេសជិតខាងវាគំរាមដល់សន្តិភាពនៅក្នុងតំបន់យើងគឺហ៊ុនសែនភ្លាត់ស្នៀតមួយទៀតភ្លាត់ស្នៀតទី1រំលាយគណៈបកសង្គ្រោះជាតិហើយភ្លាត់ស្នៀតទី2ទៅចូលដៃជាមួយចិនវាប៉ះពាល់ផលប្រយោជន៍ដោយប្រទេសសន្តិសុខពីប្រទេសជប៉ុនប្រទេសវៀតណាមប្រទេសឥណ្ឌូនេស៊ីប្រទេសអូស្ត្រាលីប្រទេសថៃរហូតដល់ប្រទេសឥណ្ឌាអញ្ចឹងហ៊ុនសែនគាត់ជួយសត្រូវច្រើនណាស់ស្ថានភាពក្នុងស្រុកក៏អំណោយផលប្រជារាស្ត្រហើយបច្ចុប្បន្នជាច្រើនកាន់តែស្អប់ហ៊ុនសែនហើយអន្តរជាតិឥឡូវនេះប្រទេសមួយចំនួនក្នុងតំបន់យើងក៏គេចាប់ដើមគិតគូរដើម្បីឲ្យជំរុញឲ្យហ៊ុនសែនបដូរនយោបាយប៉ុនហ៊ុនសែនគាត់មិនអាចបដូរនយោបាយទៅអែបជាមួយចិនទេអញ្ចឹងគេត្រូវតែជំរុញឲ្យដកហ៊ុនសែនចេញដែរក្នុងមានអ្នកដែលមានផលប្រយោជន៍ដូចគ្នាគឺច្រើនណាស់នៅក្នុងជួរគណៈបកសង្គ្រោះជាតិក៏មានក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានដកហ៊ុនសែនទៅ20ឆ្នាំ25ឆ្នាំនេះគឺយើងឡើងក្នុងប្រជាប្រិយភាពប្រជាប្រិយភាពតាំងពីគណៈបកជាតិខ្មែរគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សចាំបាច់ចូលគ្នាគណៈបកសង្គ្រោះជាតិអ្វីដែលសំខាន់ពេលណាគឹមសុខាទទួលសេរីភាពពេញលេញភ្លាមខាតាគឹមសុខាចង់បែកបាក់ពីសំរងស៊ីហើយអ្វីដែលសំខាន់ពេលណាគឹមសុខាទទួលសេរីភាពពេញលេញភ្លាមខាតាគឹមសុខាចង់បែកបាក់ពីសំរងស៊ីហើយគោលដៅនៅរក្សាគឹមសុខាឲ្យនៅក្នុងការគុំខាំងអញ្ចឹងយើងត្រូវធ្វើឲ្យហ៊ុនសែនមិនដោះលែងគឹមសុខាដាច់ខាតជាគោលដៅនៅរក្សាគុំសុខាឲ្យនៅក្នុងការគុំខាំងអញ្ចឹងយើងត្រូវធ្វើឲ្យហ៊ុនសែនមិនដោះលែងគុំសុខាដាច់ខាតអំពីនេះឲ្យមន្ត្រីពីគណៈបកសិទ្ធិមនុស្សគឺមិនចាំបាច់ទៅសុំសិទ្ធិពីហ៊ុនសែនដាច់ខាតយើងនិយាយឲ្យមន្ត្រីពីគណៈបកសិទ្ធិមនុស្សគឺមិនចាំបាច់ទៅសុំសិទ្ធិពីហ៊ុនសែនដាច់ខាត